អញ្ញាធរខេត្តចុះរៀបចំសណ្ដាប់ធ្នាប់ប្រើវិធានការក្តៅដល់អាជីវករលក់ដូរនៅតាមចិញ្ចើមផ្លូវជុំវិញផ្សារសាមគ្គីស្ទឹងត្រែងនៅព្រឹកថ្ងៃទី 31ខែតុលាឆ្នាំ 2021អញ្ញាធរនិងក្រុមសហការនិងកម្លាំងមានសមត្ថកិច្ចព្រមទាំងគណៈកម្មាធិការផ្សារសាមគ្គីស្ទឹងត្រែងបានចុះរៀបចំសណ្ដាប់ធ្នាប់របៀបរៀបរយនៅជុំវិញបរិវេណផ្សារដោយប្រើនៅវិធានការក្តៅដល់អាជីវករដែលដាក់លក់ដូរនៅតាមចិញ្ចើមផ្លូវនៅផ្
ដែលថាខណៈពេលអាញាធរចោះរៀបចំសំណាប់ធ្នាប់នៅជុំវិញបរិវេណផ្សារសាមគ្គីស្ទឹងត្រែងឲ្យពួកគាត់បានដាក់លក់នឹងគេផងម្យ៉ាងវិញទៀតបើសិនជាខាងអាញាធរមានសមត្ថកិច្ចចោះអនុវត្តច្បាប់សុំធ្វើយ៉ាងណាឲ្យមានតម្លាភាពនិងមិននិយមបាក់បួលឡើយ ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon refreshingly cools